បងប្អូនប្រជាជនប្រកបជាជាទីគោរពប្រសងជាទីសក្ការៈក៏ដូចជាអរលោកអ្នកសពរបស់ដែលមានវត្តមានក្នុងទីនេះជាទីគោរពគឺជារៀងរាល់ឆ្នាំការណាបដឆ្នៃ7កើតខែអាសាឍជារៀងរាល់ឆ្នាំគឺប្រសងយើងក៏បានកំណត់ទៅមកជួបជុំគ្នាហើយធ្វើកិច្ចវត្តដល់ប្រកបជានិយើង ការធ្វើនេះគឺជាទំនៀមមួយដ៏ប្រពៃដែលយកកំណងតាមការដែលព្រះសម្មាសម្ពុទ្ធទ្រង់នៅឡើយតែខ្ញុំមិនបាននិយាយវែងឆ្ងាយទេគឺត្រង់តែថាបញ្ជាក់ឲ្យព្រះសង្ឃយើងបានត្រៀមថាជានិមន្តមកនេះដើម្បីបានឃើញនៅប្រផាក់របស់ព្រះអង្គជារបស់នៃយើងក្នុងរយៈកាលមួយឆ្នាំដែលយើងបានទៀតថ្ងៃអំពីព្រះអង្គ ដូច្នោះយើងបានមកជួបព្រះអង្គថ្ងៃនេះដើម្បីបានឃើញបានដឹងបានយល់អំពីសភាវៈសុខទុក្ខរបស់ព្រះអង្គមើលតើព្រះអង្គមានសភាពយ៉ាងណាហើយខាងក្រោយទៀតយើងមកនេះដើម្បីចង់បានចង់ស្ដាប់ចង់លឺនូវសម្ដីបិយាចារបស់ព្រះអង្គដែលបានផ្ដែផ្ដាំដល់យើងសម្រាប់យើងយកទៅប្រតិបត្តិ នៅក្នុងរយៈកាល2ខែចាំប្រោសានេះហើយដូច្នោះហើយនេះហើយជាពុទ្ធប្រហេតដែលនាំឲ្យយើងចូលរួមជួបជុំគ្នាក្នុងឱកាសនេះបន្តពីការប្រកាសខ្ញុំប្រកាសរំលងទ្រង់គ្រប់ប្រធានិមន្តព្រះអង្គក៏ដូចជាតំណាង